ហើយបញ្ជាក់ជូនណាបាទបញ្ជាក់ជូនទៅអាងើមួយចំនួនទូចហ្នឹងដែលចេញវីដេអូមកនិយាយមកយល់លក្ខណៈចង់បានឡាចង់បានផ្ទះហ្នឹងណាលក្ខណៈខ្មែរជីជន់ផលិតខ្មែរនេះឯងហ្នឹងណាជាពិសេសវីដេអូអាកញ្ចាស់ក្បាលមួយដែលខ្ញុំចូលបានមើលឲ្យមានអារម្មណ៍ទៅក្តៅខ្លាំងមិនមែនថាក្តៅទៅលើគេហ្មងទេប៉ុន្តែចង់ថាហេតុអីក៏ខ្មែរវាអត់មានអីអត់មានលក្ខណៈជួយខ្មែរនេះឯងទាំងដែលយើងថាមានណាបាទយើងនិយាយចំចោះយើងមានវិវាទណាជាមួយនឹងប្រទេសជិតខាង គេចង់ដណ្ដើមប្រាសាទរបស់ខ្លួនឯងមួយទាំងមូលហើយខ្ញុំនេះលេចចោលអស់លេងការលេងលេងហើយលេងខ្វល់ហើយ រឿងគេទៅធ្វើបុណ្យទៅធ្វើអីមកកកកចែកទៀនចែកអីមកកកណាបាទចំណាយនៅពេលវេលាចំណាយទាំងថវិកាផ្ទាល់ខ្លួនយើងអាហ្នឹងយើងមិនបាច់និយាយអត់ទៅចាប់អារម្មណ៍ចាប់អារម្មណ៍ឲ្យជើងកែងបន្តិចខ្ញុំនិយាយពាក់ព័ន្ធនឹងរឿងសម្លៀកបំពាក់របស់គាត់គាត់គ្មានឈ្មោះជាយោធាឬក៏គ្មានក្របខ័ណ្ឌជាទាហានអីទេណាខ្ញុំបញ្ជាក់ជូនណានៅលើអារបស់គាត់គ្មានឈ្មោះគ្មានអត្តលេខគ្មានស័ក្តិទេតែមើលបើកដេកណាអាពួកអាប្រភ្លើប្រហែលក្បាលហ្នឹងការស្រឡាញ់សម្លៀកបំពាក់មានលក់នៅលើទីផ្សារអ្នកណាក៏មានសិទ្ធិទិញមកពាក់ដែរ ហើយខ្ញុំ ដល់ការស្រឡាញ់ណាបញ្ជាក់ជូនណាសូម្បីតែកអាបលីរបស់ខ្ញុំបើសិនជាគាត់យកទៅពាក់ក៏បានដែរគាត់ដោះសាក់ដោះឈ្មោះចេញដោះ logo ចេញគាត់ពាក់បានដូចគ្នាតែឥឡូវសម្គាល់កន្លែងណាតែគាត់ជាទាហានរបស់ក្រសួងស្ថាប័នណា ហើយខ្ញុំឈឺចាប់ថាខ្ញុំចូលយោធាពីកាលហើយឈឺចាប់ទៅអីបើខ្ញុំចូលបានតែខ្ញុំនេះជាស្ត្រីខ្លាំងហើយណាលក់លេបានលុយនៅក្នុងសិនជាអត់ចាំណាហ៎ចង់កាន់ភ្លើងមាញ់បោះហើយបានតែខ្ញុំជាស្ត្រីក្លាហានហើយឲ្យមានអាចខ្ញុំទៅ ហើយបើគាត់ជាស្លៀកពាក់បែបហ្នឹងណាគាត់ចូលសមរភូមិណាបងប្អូនណាខ្មាស់គាត់ទៅពួកអាកញ្ចាស់ក្បាលមួយចំនួនទេដែល គាត់វាខ្វៀននៅមួយកន្លែង ឆ្កែកតុយខ្វៀនហើយបាននៅក្នុងស្នូកឯងគាត់នៅលើប្រទេសមានបញ្ហាណាអាខ្លះនោះត្រៀមស្បៀងត្រៀមអីទុកហើយនោះខ្ញុំនិយាយមែនណាតែគាត់នេះវិញទេគាត់ហ៊ានចូលទៅដល់មកភូមិជួបមុខចុះចែកណយផ្ទាល់ទៀតទេ ខ្ញុំប្រាប់ របស់គាត់វិញតាមទៅលើគាត់ ខ្ញុំសូមនិយាយបងប្អូនទាំងគ្នាខ្ញុំសូម ហើយ និយាយ អាភ្លើមួយទៀតឥឡូវបងកនិយាយអស់មកអាភ្លើមួយទៀតវានិយាយវាថាម៉េចបើក្នុងនាមជាអ្នកលក់លេទេណាក្នុងនាមមានងារមានអីចឹងចូលទៅចែកទៀតហ្នឹងពាក់ហូលប្រមងហូលប្រមងតែអីនិយាយហូលប្រមងតែចូលទៅសមត្ថភូមិបើគាត់ស្លៀកពាក់អញ្ចេះមិននឹងរិះគន់គាត់ខ្លាំងបដាទៀតទៀតទេនេះនិយាយចេញមកប្រភ្លើអត់ប្រយោជន៍ហ្នឹងណាគាត់និយាយក្តែងក្តែងក៏ប្រាប់ហើយថាគាត់បានត្រៀមខ្លួនទេណា ឡានចេញពាក់កណ្ដាលផ្លូវហើយបងស្រីគាត់ស្រឡាញ់ខ្ញុំពេកគាត់ថាអឺយ៉ាក៏កំឡងឲ្យអឺប្អូនពាក់ឲ្យថតទៅស្អាតជួយម្នាក់នឹងចូលយោធាពីកាលហើយខ្ញុំនឹកបកស្រីដែរថាបងស្រីគាត់កំងតាមផ្លូវទេហើយចុះខ្ញុំធ្វើបុណ្យនេះហេតុអីក៏មើលមិនឃើញហើយបុណ្យនឹងមើលមិនឃើញក៏អត់ទៅតែកុំជន់បន្លាចណាមើលមិនឃើញក៏អត់ទៅដឹកបងប្អូនខ្ញុំអង្គុយលក់លែងពិបាកបើធានាប៉ុណ្ណាទេត្រោមខ្ញុំបាន10ដុល្លារ5ដុល្លារ2ដុល្លារពីបងប្អូននេះខ្ញុំចោលការលក់លែងរបស់ខ្ញុំណាខ្ញុំចោលការរកស៊ីដើម្បីអីដើម្បីជាតិ អត់ទេយើងមិន ដើម្បីទាំងអស់គ្នា យើងដឹងហើយកន្លែងហ្នឹងតែចឹងថាយើងហ៊ានណាបាទយើងហ៊ានចូលសមរភូមិមកនេះទៅដល់កន្លែងកងទ័ពដែលគាត់កំពុងតែឈរជើងណាត្រៀមណារងចាំបបជាវិធានកំណត់យើងហ៊ានចូលសមរភូមិតែអាអណ្ដើក្នុងស្នូកទេណាវាបានតែព្រុសពីក្នុងដបោតែរួចជីរុំក្រោមដៃចូលទៀត ថ្ងៃហ្នឹងណាអូននិយាយទៀតណាអូនថាប៉ែបើសិនជាវាហ៊ានញ៉ៃថ្ងៃហ្នឹងណាអូនសុំចូលបងអត់អត្តលេខខ្ញុំចូលបានដែរហេតុអីខ្ញុំចូលបានខ្ញុំចង់ទៅចង់និយាយថាចង់មើលខួររបស់វាថាវាខួរវាស្អីបានវាចង់ដណ្ដើមប្រាសាទរបស់ខ្មែររបស់ប្រជាពលរដ្ឋខ្មែរខ្ញុំថ្ងៃហ្នឹងខ្ញុំនិយាយបងស្រីតាខ្ញុំថាហ៊ានតែដាក់ទាំងមកខ្ញុំប្រាប់ហើយខ្ញុំទៅហើយចូលដល់ស្លៀកពាក់ប៉ុណ្នេះខ្ញុំទៅហើយ គាត់ឈ្មោះបងចិត្តគាត់ថាអាអាពេញវិញមាត់ដែលចេះដឹងបងស្ដាប់ខ្ញុំមិនតាន់ណាខ្ញុំនិយាយរឿងអាប្រភ្លើអាម្ចាស់ក្បាលតែពីរបីក្បាលទេខ្ញុំបញ្ជាក់ក្នុងហ្នឹងច្បាស់ហើយកុំយកដាក់ខ្លួនបងណាកុំយកដាក់ខ្លួន ធម្មតាទេនិយាយមានអ្នកទៅមានអ្នកស្រឡាញ់ហើយមានអ្នកស្អប់មានអ្នកស្រឡាញ់ហើយ ណាចាស់ចាស់តែភ្លើគេដកស្កើហើយហើយខ្ញុំនិយាយខ្ញុំបង្ហាញទៅដល់អាកញ្ចាស់ក្បាលមួយចំនួនទេណាមួយចំនួនទូចដែលលើកយកនេះរឿងមកប្រពន្ធខ្ញុំយកមករំលឹកហើយតាំងខ្លួនជាអ្នកចេះថាឲ្យប្រពន្ធខ្ញុំស្លៀកពាក់ហូបប្រមងទៅចុះចែកស្បៀងឬក៏ចែកម្លាយកងទ័ពណាចូលសមរភូមិចូលកន្លែងដែលកំពុងតែឈរជើងដែលកំពុងតែតំបន់កំពុងក្តៅហ្នឹង អូនិយាយមែនសរសើរបងប្អូននេះសរសើរបងសរសើរថាខ្ញុំមកជាមនុស្សស្រីម្នាក់ណាដែលធ្វើឲ្យវានេះស្ញប់ស្ញែងឃើញទេដល់ថ្នាក់វាចង់ជាសារព័ត៌មាននេះឃើញទេសរសើរមែនសរសើរនេះស្ត្រីណែឃើញទេឃើញទេ។ ឃើញការលើកដៃហ៎ខ្លួនទូចតែមួយហ៎ឃើញការលើកដៃហ៎ អត់ទេបងអ្នកនេះនិយាយគឺអត់បញ្ហាទេហើយសំបីតាមីមួយតេលីពីហ្នឹងណាក៏ខ្ញុំជាលក្ខណៈភាគរយដែលការខឹងណាក៏អត់ទៅបានដែរអ្វីដែលខ្ញុំឈឺចាប់ជាងគេបំផុតហេតុអីក៏ខ្មែរប្រឹងជាន់ខ្មែរគ្នាឯងមែនហើយតែមួយចំនួនទូចទេណាមួយចំនួនទូចទេបើសិនជាគាត់ឃើញគាត់ធ្វើបុណ្យហើយ ឥឡូវសូននេះអ្នកឥឡូវហើយហើយអ្នកថាឲ្យហ្នឹងឲ្យយកលុយទៅជួយខាងតបហៅមកប៉ាកត់ឈ្មោះ មិនទេមិនទៅដល់ហើយគ្មានលទ្ធភាពទេសូម្បីតែកន្លែងសមរភូមិ ហើយមកគ្មានរបៀបខំព្រុសម៉េះបើស៊ីបាយនឹងកឡៅខំព្រុសម៉េះ បើវាមានខូតទឹកវាមិនមែនចេញទេវាមិនមែនចេញនិយាយដើម្បីចង់បានឡាចង់បានសេអីទេ ណាខ្ញុំឲ្យអ្នកឯងស៊ីបាយនឹងកឡៅខ្ញុំប្រាប់ហើយបើអ្នកឯងមិនបានជួយអ្នកឯងកុំជន់ម្លេចខ្ញុំប្រាប់ហើយខ្ញុំជាអ្នកលូលេវាគ្មានភារកិច្ចអីខ្ញុំខ្នះខ្នែងទេប៉ុន្តែខួរខ្ញុំមានឈាមជ័រតែប៉ាខ្ញុំធ្វើតាហ៊ានខ្ញុំស្រឡាញ់ណាអ្វីដែលជាវប្បធម៌មិនមែនដូចខ្ញុំនិយាយបងស្រីបងស្រីខ្ញុំលើកម្រាមដៃ10ខ្ញុំថាឲ្យតែអ្នកដែលគាត់មកថាឲ្យខ្ញុំទាំងខ្ញុំបានធ្វើអស់ពីចិត្តពីខ្លោមការងាររកស៊ីខ្ញុំទុកម្ដុំសិនណាដឹកកូនដឹកចៅទៅដើម្បីអីណាប៉ុនណាអ្នកណាធ្វើនឹងបានប៉ុន្តែវាជ្រុលខ្ញុំក៏អត់មាត់ដែរខ្ញុំក៏មិនដែលបានអូស Facebook ដែរខ្ញុំឃើញជប់មិញតើណាវឹកហាត់ប្រហែលឆ្នាំអីមួយទល់មួយអីខ្ញុំចោលពេលវេលារបស់ខ្ញុំខ្ញុំចោលការងាររកស៊ីរបស់ខ្ញុំហើយចឹងគេដឹងខ្ញុំនៅលក់លេដែរតើអីហើយសួរខ្ញុំនឹងអីចុះใครដឹងឯតាឯខ្ញុំអុកញ៉ាមិនចាំខ្ញុំពាក់ងារអុកញ៉ាទៅចាយអានោះមិនហ្នឹងឯងបើខ្ញុំស៊ីសម្លៀកបំពាក់ងារអុកញ៉ាវិញណាបងស្រីបងស្រីណាខ្ញុំអត់បានខឹងទេបងដោយសារតែខ្ញុំត្រូវទៅរៀបចំបន្តទៀតតែខ្ញុំមិនអាចឲ្យបងស្រីបងស្រីឃើញទេកុំឲ្យគេថាអូមីនីអស់ចាណាស់មីនីអូយអួតណាស់បងខ្ញុំឲ្យឃើញតែប៉ុណ្្នឹងបានហើយព្រោះឲ្យឃើញលើហ្នឹងណាទៅណាបងទៅណាខ្ញុំជួយឲ្យឃើញហើយណាតែកុំថាខ្ញុំអត់ជួយខ្មែរកុំថាខ្ញុំអត់ជួយប្រជាពលរដ្ឋខ្មែរខ្ញុំជួយឲ្យឃើញហើយម៉ែថ្ងៃក្រោយនេះខ្ញុំទៅទៀតតែខ្ញុំមិនឲ្យឃើញទេព្រោះការឲ្យឃើញវាវាប្រហារនៅបេះដូងរបស់រសរបស់ខ្ញុំការរស៊ីការលក់លេឲ្យបានលក់ខ្ញុំទៅទៀតបើតែខ្ញុំអត់ឲ្យឃើញទេពេលដែលឲ្យអត់ឃើញហាមក៏មិនថាគិតតែពីលក់លេអត់មានជួយខាងកងកម្លាំងទេអត់មានជួយខាងកងទ័ពទេដែលគាត់ខំការពារកុំណាខ្ញុំសូមអត់ថោខ្ញុំសូមអត់ថតពី3ថ្ងៃទៅខ្ញុំទៅទៀតឈប់មកខមមិនណាមែនមកខមមិននៅក្នុងការឡៃរបស់ខ្ញុំណាថាខ្ញុំគិតតែពីរកស៊ីគិតតែពីលក់ចុះបើខ្ញុំមិនលក់ខ្ញុំបានលុយអាណាទៅជួយមានអ្នកសារច្រើនបងដល់អញ្ចឹងទៅវាមានអ្នកខ្លះវាមិនចូលចិត្តខ្ញុំអញ្ចឹងទៅវាជួលអីអ្នកនេះអ្នកនោះនិយាយអ្នកនេះនិយាយវាជួលស្អីវាធ្វើស្អីស្អីត្រូលអីចឹងទៅវាធ្វើអញ្ចឹងទៅប៉ុន្តែអញ្ចឹងគ្នាចង់គ្នាអត់បានណាគ្នាអត់បានទទួលបានភាពល្បីល្បាញគ្នាអត់បានទទួលបានការលាក់សែគ្នាអត់បានទទួលបានការគ្រប់គ្រងថាអូនលើប្រយ័ត្នបងលើប្រយ័ត្នបកែស្លៀកពាក់ណាគាត់ទៅកន្លែងណាគាត់ស្លៀកពាក់សំកន្លែងហ្នឹងណែទទួលបានការស្វាគមន៍ពីប៉ាដល់កក់ក្ដៅទទួលបានការស្វាគមន៍ពីប្អូនចាជំទាវនុចចាយ៉ាងកក់ក្ដៅតាំងពីល្ងាចដើរទិញត្រីទៀតជាមួយគ្នានិយាយទៅទទួលបានស្វាគមន៍បែបហ្នឹងដល់អញ្ចឹងគ្នាក្ដៅគ្នាមិនផលហើយមិនផលបានអីមកវិញបានអីវិញឥឡូវមិនបានអីមកវិញទៅខ្ញុំអត់ខ្វល់ហើយដោះជុំនិយាយហើយប៉ានិយាយប៉ុណ្ណឹងបានហើយដល់ម៉ោងយើងរកស៊ីព្រោះវាអត់ត្រូវមានពេលអីយើងត្រូវនិយាយទៀតទេពេលវេលាដែលយើងត្រូវធ្វើគឺចោះទៅម្ដងទៀតតែអត់ថតតែប៉ុណ្ណឹងគឺចោះ អ្វីដែលខ្ញុំចង់និយាយគឺប៉ុណ្ណឹងចង់ថាបើសិនជាអត់យើងអត់បានជួយអីទេណាយើងនៅស្ងៀមទៅណាបាទយើងដាក់ទុកក្នុងចិត្តក្នុងបេះដូងទៅកុំលក្ខណៈថាខ្មែរហើយជាន់ខ្មែរគ្នាឯងណាវាអត់ល្អមើលទេជួយចាំគេដឹងស្រាប់ហើយខ្ញុំជាមនុស្សប្រុសខ្ញុំជាប្តីខ្ញុំជា ប៉ារបស់កូនរបស់ខ្ញុំសិល្បៈគ្រួសាររបស់ខ្ញុំអ្នកណាគេនៅទ្រាំបាន? អូចឹងតិចទឹកដោះខ្លួនណាតែទៀតដឹងខ្លួនហើយមិនយូរទេមិនយូរទេបងប្អូនកាត់ថ្មចំណាំមិនយូរទេអាបុនមិនធ្វើឈើទេកាត់ទៅមិនយូរទេប្រយ័ត្នទៅប្រយ័ត្នខ្ញុំផ្ដាំឲ្យហើយណាគេធ្វើអំពើល្អចង់ងាប់ហើយគេមិនចង់បាននេះផងតើបុនកសលរបស់គេណោះរាប់ពាន់ជាតិណោះ បានគេមានភពវិស្មាមានប្រៃវិស្នាខ្ពស់មានបុណ្យខ្ពស់បើយើងមិនតន់បានធ្វើទេខំធ្វើវាឥឡូវទៅណាបុណ្យគេរាប់ពាន់ជាតិមកហើយមិនកំធ្វើឥឡូវណាបងប្អូនមិនធ្វើឥឡូវអាចឈ្នះគេណារាប់ពាន់ជាតិមកហើយហើយមិនសៀមនឹងចង់ឈ្នះស្អីចង់ឈ្នះតែវត្តកតុយផាច់ប្រកាច់ត្ររត់សាក់សព អញចង់ទៅមើលជ្រឺដល់ប្រទេសណាក៏មើលមិនជាដែរផ្ដាំឲ្យហើយទៅមើលជំងឺដល់ប្រទេសណាក៏មើលជាមិនមើលជាហឹម នេះបើនេះនិយាយទៅពួកអាសារព័ត៌មានមួយចំនួនទូចណាពួកអាលក់ពេកពួកអីនេះចង់បានឡាយចង់បានផ្ទះអាគេធ្វើបុណ្យធ្វើអត់ប្រឹងផ្សាយណាមកផ្សាយនឹងអារឿងពេលដែលថៃធ្វើត្រាប់តាមគាត់ហើយតាមប្រពន្ធរបស់ខ្ញុំហើយណាប្រឹងយកមកចុះបន្តខ្លាចគេអត់ដឹងមែនពួកអាចង់បានឡាយបានផ្ទះលក់ពេក អូអាពួកនឹងតិចទៀតដឹងហើយតិចទៀតដឹងហើយពួកហ្នឹង ពេលដែលគ្រួសាររបស់ខ្ញុំចុះទៅផ្ទាល់គ្មានក្បាលវាមកចុះផ្សព្វផ្សាយឲ្យណាបើបានអញ្ចឹងព្រោះក្បាល ពួកអីចង់និយាយទេវាថាវាយកអញ្ចឹងមកទៅវាដើម្បីបានឡាច់ផ្ទះបានលុយតែលុយនេះគឺជាលុយក្តៅក្រហាយ ហើយបញ្ជាក់ជូនមួយចរិតរបស់ខ្ញុំខ្ញុំនិយាយស្ដីខ្ញុំគោរពណាបាទ តែបានហើយប៉ាត តិចជាងឬក៏បែប តែបានហើយបានហើយបានហើយខ្ញុំនិយាយហើយព្រោះអ្វីដែលវាធ្វើហ្នឹងវាមិនចង់បានឯក្រៅពីលុយទេហើយដល់ពេលលុយក្តៅក្រហាយនេះលុយធ្វើឲ្យគេក្តៅក្រហាយហ្នឹងអ្នកឯងចាំទទួលណាអ្នកឯងចាំទទួល។